នេះគឺជាឡានតូយតាក្រោនឆ្នាំ 2021ដែលជាឡានប្រភេទស៊ីដែនកាត់ក្រូសអូវើហើយត្រូវបានគេរំពឹងថានឹងមានតម្លៃចាប់ពីខ្ទង់ 50,000 ដុល្លារនៅពេលចេញលក់នៅលើទីផ្សារសហរដ្ឋអាមេរិកនាចុងឆ្នាំនេះឡានតូយតាក្រោនឆ្នាំ 2021មានការឌីហ្សាញប្លែកខុសពីឡានស៊ីដែនរបស់តូយតាផ្សេងទៀតដោយផ្នែកខាងមុខវាបានខ្ចីពីឡានអគ្គិសនីតូយតាប៊ីស៊ីហ្វ័រអិចជាមួយនឹងចង្កៀងមុខរាងស្លីមនិងប៉ាណាមុខរាងធំ ចំណែកឯផ្នែកខាងក្រោយវិញវាក៏មានបំពាក់ចង្កៀងក្រោយរាងស្លីមមួយខ្សែលាតកាត់ពេញផ្ទៃផ្នែកខាងក្រោយមើលទៅពិតជាទាក់ទាញព្រមទាំងផ្ដល់ជម្រើសយ៉ាងកង់ដល់21អ៊ីងទៀតផងអ្វីដែលធ្វើឲ្យឡានក្រោនថ្មីនេះខុសពីឡានស៊ីដែនទូទៅរបស់តូយតានោះគឺការឌីហ្សាញដំបូលទៀលនិងមានតួខ្លួនខ្ពស់ដូចទៅនឹងឡានប្រភេទ crossover អញ្ចឹងជាក់ស្ដែងឡាននេះប្រើក្រុមឆ្អឹងTNGAK ហើយមានប្រវែង ក្រឡេកទៅមើលផ្នែកខាងក្នុងវិញវាក៏មានការឌីហ្សាញខុសប្លែកពីឡានតូយតាដទៃទៀតដែរមើលទៅមានសភាពទំនើបនិងប្រណិតជាមួយនឹងការបំពាក់កុងទ័រឌីជីថលទំហំ12.3 អ៊ីងព្រមទាំងអេក្រង់កំសាន្ត Touchscreen ទំហំ12.3 ឥឡូវនេះផ្ដល់នៅមុខងារពិសេសដូចជាផែនទីប្រភេទ Cloud Based Navigation និងមុខងារបញ្ជាដោយសំឡេង Voice Lat Intelligent Assistant ទៀតផងឡានតូយតាក្រោនឆ្នាំ 2021ចែកចេញជា 3 ម៉ូដែលគឺHLE Limited និង Platinum ដោយក្នុងនោះវាមាន Option ដូចជាកៅអីចុច Blind Spot Monitor និង Rear Cross Traffic Alert ផងដែរកុំភ្លេចចុច Share និង Follow ម្នាក់មួយផងអរគុណ